អង្គការសម្ព័ន្ធផ្នែកជំរឿននិងការពារសិទ្ធិមនុស្សលីកាដូចាត់ទុកថាស្ថានភាពសិទ្ធិមនុស្សនៅប្រទេសកម្ពុជាសព្វថ្ងៃមិនត្រូវបានរដ្ឋាភិបាលលើកកម្ពស់ឡើយជាពិសេសស្ថានភាពចុងក្រោយនេះត្រូវបានគេមើលឃើញកាន់តែច្បាស់មិនថាឡើយសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិនោះទេសូម្បីតែសិទ្ធិក្នុងការប្រមូលផ្ដុំឬសិទ្ធិក្នុងការជួបជុំក៏ត្រូវរដ្ឋាភិបាលគៀបសង្កត់និងហាមប្រាមយ៉ាងតឹងរ៉ឹងដែរលោកមុំ
្ខរកឃើញថារដ្ឋាភិបាលក្រមគោលនយោបាយរបស់លោកហ៊ុនសែនបានប្រើប្រាស់បទបញ្ជាបង្ក្រាបឬដាវអាញាសឹកជាច្រើនលើកប្រឆាំងក្រុមណាតោស៊ូមតិក្រុមសហគមន៍ដីធ្លីសហជីពនិងអង្គការសមាគមដែលអនុវត្តគោលការណ៍អហិង្សាទោះក្នុងទម្រង់នៃការទាមទារនោះតាមរូបភាពបែបណាក៏ដោយអង្គការលីកដូបានចេញផ្សាយនូវរបាយការណ៍របស់ខ្លួនចុងក្រោយបំផុតមួយដែលដាក់ចំណងជើងថាឯកសារសង្ខេបអំពីការសង្កត់សង្កិនសេរីភាពនៃការជួបជុំបានបរិយាយថាចាប់ពីមានបាតុកម្មរបស់គណៈបក្សសង្គ្រោះជាតិចាប់ផ្ដើមជាលើកទី3កាលពីថ្ងៃទី15ខែធ្នូឆ្នាំ2013មកចរន្តនៃសកម្មភាពតវ៉ាអហិង្សារបស់ម្ចាស់ឆ្នោតដែលរៀបចំដោយគណៈបក្សសង្គ្រោះជាតិនិងគួបផ្សំផ្ទុះរឿងការទុកមិនសុខចិត្តរបស់ក្រុមកម្មកប្រឆាំងការដំឡើងប្រាក់ខែគោលមិនដល់160ដុល្លារទៀតផងទើបជំរុញឲ្យរដ្ឋាភិបាលសម្រេចជ្រើសរើសយកមធ្យោបាយនៃការបង្ក្រាបត្រូវចាប់ផ្ដើមឡើងប្រឆាំងការធ្វើបាតុកម្មរបាយការណ៍របស់អង្គការលីកដូរកឃើញថាសេរីភាពនៃការជួបជុំត្រូវបានរដ្ឋាភិបាលគៀបសង្កត់និងជិះជាន់ក្នុងសម័យកាលចុងក្រោយនិងព្រឹត្តិការណ៍ថ្មីៗនេះលីកដូក៏សម្គាល់ជាពិសេសចាប់តាំងពីថ្ងៃបង្ក្រាបក្រុមបាតុករដែលធ្វើបាតុកម្មដោយសន្តិវិធីពីយុធាកងពលឆាត់យង911នៅមុខរោងចក្រយ៉ាជីនកាលពីថ្ងៃទី2ខែមករាឆ្នាំ2014ហើយការបង្ក្រាបនេះបានកើតឡើងជាបន្តបន្ទាប់ជាអាចនៅផ្លូវវែងស្រេងនិងនៅទីលានប្រជាធិបតេយ្យហើយចុងក្រោយនៅថ្ងៃទី27មករាកងសន្តិសុខសាលារាជធានីភ្នំពេញនិងមនុស្សស្លៀកពាក់ស៊ីវិលមួយចំនួនដោយមានក្រុមកម្លាំងសមត្ថកិច្ចជាច្រើនផងបានបង្ក្រាបក្រុមបាតុកររបស់លោកមុំសំណងដូយ៉ាងចាស់ដៃជាងនេះទៀតនគរបាលបង្ក្រាបយ៉ាងអហិង្សាមកលើបាតុករអ្នកសង្កេតការសិទ្ធិមនុស្សនិងអ្នកកាសែតបានបណ្ដាលឲ្យមានមនុស្សយ៉ាងតិច8នាក់របួសធ្ងន់និងស្រាលការបង្ក្រាបនេះធ្វើឡើងមុនមួយថ្ងៃពោលគឺកាលពីថ្ងៃទី26មករាគណៈមានពិធីជួបជុំដ៏ធំមួយបន្ទាប់ពីយុទ្ធនាការដោយសន្តិវិធីរបស់លោកមុំសំណងដូត្រូវបរាជ័យលោកផៃស៊ីផាណែនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីចាត់ទុកថានោះគឺជាយុទ្ធនាការដើម្បីរក្សាស្ថិរភាពនិងសន្តិសុខសង្គមពុំមានន័យថាជាការបង្ក្រាបដើម្បីរឹតបន្តឹងសេរីភាពនៃការប្រមូលផ្តុំណាមួយឡើយម្យ៉ាងទៀតការធ្វើបាតុកម្មដែលធ្វើអស់ជាច្រើនថ្ងៃកន្លងទៅនេះគឺសមល្មមហើយដែលអាចឲ្យរដ្ឋាភិបាលធ្វើសេចក្តីសម្រេចអ្វីដែលជាជឿមើលឃើញជាការទៀតទីរបស់មកជូនរបស់ជាប្រវត្តិយើងបកស្រាយតាមអ្វីដែលជំនការហើយនឹងអ្វីដែលជាគោលការណ៍នៃកិច្ចច្បាប់ជាបន្តបន្តទៀតដើម្បីដំណើរដូច្នេះការធ្វើបាតុកម្មអស់រយៈពេល100ថ្ងៃជាងគ្រប់គ្រាន់សម្រាប់យើងសិនតែគ្រប់គ្រាន់ជាស្ថាបយើងដែលពិចារណាក្នុងការដោះស្រាយឲ្យបានស្ថាបយ៉ាងណាអ្នកស្រីវិជ្ជបណ្ឌិតពងជីកិច្ចប្រធានអង្គការលីកាដូអាងថាពុំមានហេតុផលណាមួយដែលរកឃើញថាការធ្វើបាតុកម្មរបស់ក្រុមបាតុករធ្វើឡើងដែលនាំឲ្យមានផលប៉ះពាល់ដល់សន្តិភាពសាធារណៈឡើយអ្នកស្រីចាត់ទុកថាតែផ្ទុយទៅវិញនោះគឺជាការបង្ក្រាបដ៏ហិង្សាប្រឆាំងបាតុកម្មដោយសន្តិវិធីរដ្ឋធម្មនុញ្ញគឺជាច្បាប់កំពូលបានចែងថាប្រជាពលរដ្ឋមានសេរីភាពក្នុងការបញ្ចេញមតិក្នុងការផ្ដុំគ្នាធ្វើបាតុកម្មធ្វើកោតកម្មដោយអហិង្សាអត់មានប្រាប់ថាធ្វើបានតែ100ថ្ងៃឬក៏200ថ្ងៃអីអត់អញ្ចឹងទេចាគឺអត់មានថាត្រូវបង្ក្រាបដោយអំពើហិង្សាឲ្យបង្ក្រាបដោយអាវុធដែលកម្លាំងដែលហ៊ូសហេតុអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សលោកសូប៊ីឌីនិងលោកមេណាគីអេអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកការជួបជុំដោយសន្តិវិធីធ្លាប់បានចាត់ទុកថាទំហំនៃការតវ៉ាក្រោយការបោះឆ្នោតនៅកម្ពុជាបានកើតឡើងហើយលោកនៅតែព្រួយបារម្ភចំពោះការបង្ក្រាបរបស់កងកម្លាំងអាជ្ញាធរកម្ពុជាកាលពីពេលថ្មីៗបើទោះជាសកម្មភាពនេះគឺជាការបង្ហាញអំពីសារៈសំខាន់នៃសេរីភាពក្នុងការប្រមូលផ្តុំដោយសន្តិវិធីក៏ដោយចោះខ្ញុំម៉មមនីរ័ត្នវិទ្យុអេស៊ីសេរីភ្នំពេញ